ំឡើងពីអាដិននៅក្នុងប្រូការយោនអញ្ចឹងអាមេរៀនប្រូការយោនហ្នឹងគឺរៀននៅលើណាទីណាទី10បាទឆ្នាំទី10គឺក្នុងមេរៀនកោសេតកាអត់ទៅលើប្រូហ្នឹងគឺអត់មានតម្លៃយោទេភាគច្រើនពួកមេរោគពួកបាក់តេរីយល់ទេអញ្ចឹងពពួកណាដែលដែលជាកោសិកាប្រូការយោដូចជាពួកអាមេតពួកអេតពួកប្រូតេសពួកប៉ារ៉ាមីស៊ីយើងពពួកមេរោគដូចអូនឯងញ៉ាំឆ្វាយអញ្ចឹងណាឆ្វាយឬយោជួយចិត្តញ៉ាំឆ្វាយអញ្ចឹងណាយល់ទេអញ្ចឹងអាហ្នឹងប្រភេទហ្នឹងគឺអូនចូលទៅក្នុងកសាលពលានរបស់អូនឯងអញ្ចឹងយងន័យថាប្រូការយោគឺជាកោសិកាដែលគ្មានតវាយោពុតប្រកបមានថាតវាយោដូចជាមេរោគគឺឆានបាក់តេរីហើយមេរោគហ្នឹងអញ្ចឹងការឆ្លងឡើងពេលរបស់វាបាទយើងចង់មើលទៅមើលមីក្រូទស្សន៍ការឡើងពេលរបស់បាក់តេរីប្រព្រឹត្តទៅចាប់ដើមពីចំណុច1ចាប់ពីចំណុច1អូមើលការចាប់ពីចំណុច1ហើយញែកតាមពីដើមផ្ទុយគ្នារហូតដល់ចំណុចដើមវិញញែកហើយវាថាញែកទៅផ្ទុយចិត្តមកជមកជួបតែដើមទៅអញ្ចឹងរហូតដល់បង្កើតបានជារង្វង់ហ្នឹងមានថាវិញញែកអញ្ចឹងវាវល់មកជាវិញដូចគ្នាបានជារង្វង់មួយហ្នឹងហៅការសម្លាប់ពេលអាចអានមួយទៀតបាក់តេរីវាធ្វើអីគេវាសម្លាប់ពេលក្នុងមកវិញទីប្រហែលគូបាស់ស្អីគេដល់ទីគុំ6គូបាស់ហ្នឹងមានមិនគាត់ជនុយផ្លែទីប្រហែលចំនួននុយផ្លែទីប្រហែលគូហ្មង2តបគូបាស់2គុណដល់គុណហ្មង6ក្នុង1វិនាទីឃើញវាទទួលបានអាហ្នឹងអត់លឿនលឿនគូបាស់ហ្នឹងអានេះជនុយផ្លែទីចំនួននុយផ្លែទីប៉ុណ្ណេះឃើញទេប្រហែលលៀនអី06មលៀនឡើយ2លៀនណាអើអញ្ចឹង2លៀនបានវាតម្លាភាពបាទអញ្ចឹងចំនួនលុយខ្លះទៅយូរទៅច្រើនមករៀងនឹងនេះវិញវាអត់សប្បាយយល់តែបន្តិចជួចហ្នឹងអើការយកចិត្តអើការយកគឺដូចជាពេកអញ្ចឹងណាពេកពេកជាមនុស្សបានបើពេកជាមនុស្សកោសិកាពេកគឺកោសិកាអើការយកដែលមានរបាយយកពិតប្រាកដជាស្អីគេរបាយយកនោះស្អីគេតវាយោគជាអីគេតវាយោតវាយោគជាអីតវាយោបានអត់ទុកពលមានសេតិចយើចាំទៅតវាយោគឺជាធាតកោសិកាធាតកោសិកាបាទដែលមាននីតិបាទគ្រូចំណិតអីបាទគ្រូពិនិត្យសកម្មភាពកម្មភាពកោសិកាដែលຕົកអីគេបាទຕົកព័ត៌មានជានិតអា ADN បាទ ADN យ៉ាងណានឹងហើយចឹងមេរៀនក៏ប៉ុណ្្នឹងហើយតើតើមើលពីស្វាយមានពេលមាន3រាក់រងចំនួនក្រូមួយដុំក្រូមដុំនេះពីអិនមែនមែន46ចឹងឲ្យវិដោឯងដោខុសប្រដីឯងរាក់រងចំនួនក្នុងរូបរាងក្រូមដុំដដែលនៅដដែលហើយក្រោយចំណែកកោសិកា
មានតែទៅទីខ្លួនណៃកោសកាឆ្នាំតាមហើយក៏ទីអនឡាញមួយដែរមួយទៀតរកការពលមិនសេតិចឲ្យនៅដល់ដែរក្រុមចំនួនកោសកាខូនអត់ដែរបាននៅខូនដែរដែរមិនខូនដែរទៅជាខូនគេរាជនាទេយល់ទេខូនរាជនាគឺខូនរាជនាអានោះរក្សាហ្នឹងមានតែពេលចំនួនក្រោយមកលេខខូនអត់ដែរចឹងដូចជាខូនរាជនាប្រការទេមិនចាំមានម្ដងតោះបានគេមិនដល់